មើលអត់ឃើញអញ្ចឹងណាស់ឃើញស្មានច្បាស់ចៃដល់វាអត់សម្មើតែក្ហមនេះហាឡើងចុះឡើងចុះឡើងចុះអត់ដល់មុខទេដូចអាចតែតែយកចុះថាអាចចុះហើយឡើងដល់ចេះហត់ទេឡើងចុះចុះហើយឡើងទៅដល់លើវាប៉ះអញ្ចឹងលើគេទុកទៅទឹកមិនតែពីលើណាតបតែគេមិនខោមក